បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះនាំអារម្មណ៍បងប្អូនយើងមកមើលការផលិតសង្កសីពីបឿងបាទនេះយើងផលិតនេះសង្កសីអឺម៉ាក GI 4C បាទ 4C យើងថតចឹងឃើញនឹងសបងប្អូនបាទប៉ុន្តែវាពណ៌បៃតងចាស់បៃតងចាស់ដែលយើងថតនៅខាងមុខនេះគឺដូចបៃតងចាស់ណាយើងមើលពីកម្មមួយទៅកម្មមួយគឺស្មើគ្នាល្អមែនទែនបងប្អូនបាទកម្មមួយទៅកម្មមួយគឺស្មើគ្នារិញតែម្ដងហើយទៅអត់មានអាលាត់មានអីទៅតាមកលៈអីទេបងប្អូនបាទតាមទេមតាមកម្មនេះគឺអត់អាលាត់ទេអត់ចឹងមើលអីពណ៌ទាហានចឹងប៉ុន្តែមិនមែនទេពណ៌ហ្នឹងពណ៌បៃតងចាស់ចាស់ស្អាតណាស់ក្រោមបាទក្រោមស្មើនេះល្អពីកម្មនេះមួយមកកម្មទី2កម្មទី3ចឹងទៅណាស្មើទៅល្អមែនទែនស្អាតមែនទែនបងប្អូនអាចត្រូវការអាចទាក់ទងបានតាមរយៈកម្មពៅអកលកម្មពៅនិង Channel YouTube កម្មពៅផងដែរបាទអញ្ចឹងអរគុណ។